ជាមួយគ្នានៅតែមានស្រមោលស្នេហ៍កន្លែងដែលធ្លាប់អង្គុយคล้ายជាកន្លែងឯកាទើបដឹងថាមនុស្សសមអ្នកដែលស្រឡាញ់យើងដោយស្មោះពេលបាត់បង់ហើយទើបដឹងថាមានតម្លៃបើមានឱកាសសំឡងទៀតបងនឹងថែអូនឲ្យល្អជាងមុនចង់វិលរកសង្សារចាស់មិនមែនចង់រំលឹកទុកតែចង់កែសម្រួលអ្វីដែលធ្លាប់ធ្វើឲ្យអូនឈឺចាប់បាស្នេហ៍ពិតនៅសល់ក្នុងបេះដូងយើងទាំងពីរជាស្ពានភ្ជាប់ថ្ងៃថ្មីបងបានរៀនច្រើនណាស់ពីថ្ងៃដែលគ្មានអូនរៀនថាការយកចិត្តទុកដាក់មានតម្លៃជាងពាក្យផ្អែមរៀនថាការស្មោះត្រង់ជាគ្រឹះនៃស្នេហ៍យូរអង្វែងហើយរៀនថាការអភ័យទោសជាអំណោយដ៏ប្រពៃបើថ្ងៃនេះអូនសប្បាយបងសូមជូនពរពីចម្ងាយមិនបងខំអើយអូនជាការកាន់កាប់តែជាការគោរពចិត្តគ្នាទោះនៅឬឃ្លាតឆ្ងាយជីវិតបងរៀនមនុស្សឲ្យចេះស្គាល់តម្លៃនៃមនុស្សដែលនៅបែរមុនពេលគេដើរចេញកុំរុងចាំងដល់បាត់បង់ទោបចេះថែរក្សាព្រោះពេលខ្លះឱកាសមិនវិលត្រឡប់មកវិញទេដើម្បីសាងថ្លៃថ្មីល្អជាងមុនមិនណយទឹកភ្នែកអតីតកាលคล้ายជារឿងកើតឡើងម្ដងទៀតស្នេហ៍ចាស់អាចជាមេរៀនអាចជាការចងចាំឬអាចជាឱកាសទីពីរប៉ុន្តែអ្វីដែលសំខាន់បំផុតគឺចេះស្រឡាញ់នឹងថែរក្សាមនុស្សដែលខ្លួនស្រឡាញ់មុនពេលហួ